ក្រុមហ៊ុន Brand បីល្បីចំនួន5ឈានជើងចូលទីផ្សារកម្ពុជានៅដើមឆ្នាំ2021នេះកម្ពុជានៅតែបន្តទទួលក្រុមហ៊ុននិង Brand អន្តរជាតិបីល្បីជាច្រើនចូលក្នុងទីផ្សារនៅក្នុងឆ្នាំ2021នេះទោះបីស្ថិតនៅក្នុងវិបត្តិ COVID-19 ក៏ដោយជាស្ដែងកាលពីពេលថ្មីៗនេះក្រុមហ៊ុននិង Brand បីល្បីទាំង5ដែលចូលទីផ្សារកម្ពុជាក្នុងឆ្នាំ2021នេះមានដូចជាទី1 7-Eleven ផ្សារ Mini Mart ដ៏ពេញនិយម 7-Eleven កាលពីពេលថ្មីៗនេះបានលើកផ្លាកនៅទីតាំងពីរកន្លែងក្នុងទីក្រុងភ្នំពេញជាមួយនឹងសេចក្តីប្រកាសមុខការដ្ឋានដែលសរសេរថាជួបគ្នានៅទីនេះក្នុងពេលឆាប់ៗបោះសង្កេតតាមទីតាំងជាក់ស្ដែងសាខាទី1គឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ5ម្ដុំប្រែកភ្នៅរីឯមួយសាខាទៀតស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ6ម្ដុំប្រែកលៀបដែលសាខាទាំងពីរនេះការដ្ឋានកំពុងដំណើរការសាងសង់ផងដែរបច្ចុប្បន្ននេះ 7-Eleven បានដំណើរការនៅ18ប្រទេសរួចមកហើយហើយកម្ពុជានឹងក្លាយជាប្រទេសទី19ដែលមានហាង 7-Eleven បើកដំណើរការនៅក្នុងឆ្នាំ2021នេះទី2ក្រុមហ៊ុន Tesla ការិយាល័យក្រុមហ៊ុន Tesla ដែលជាក្រុមហ៊ុនផលិតរថយន្តអគ្គិសនីដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកបានបង្ហាញវត្តមាននៅលើមហាវិថីសហព័ន្ធរុស្ស៊ីក្នុងរាជធានីភ្នំពេញនិងជាការបើកដំណើរការក្រុមហ៊ុនកំពូលនេះជាលើកដំបូងនៅក្នុងតំបន់អាស៊ានបើយោងតាមរបាយការណ៍ក្រុមហ៊ុនផលិតរថយន្តអគ្គិសនីជាអាមេរិកមួយនេះនៅត្រីមាសទី1ឆ្នាំ2021ខ្លួនផលិតរថយន្តបានជាង 180,000 គ្រឿងនិងបានចែកចាយលក់ប្រមាណ 185,000 គ្រឿងទៅបណ្ដាប្រទេសនានានៅលើពិភពលោកទី3ក្រុមហ៊ុនប៉ាប៉ាចត International INC ក្រុមហ៊ុនប៉ាប៉ាចត International INC បន្តពង្រីកវត្តមានរបស់ខ្លួនជាសកលដោយមានភោជនីយដ្ឋានចំនួន15ក្រុងនឹងបើកនៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេល3ឆ្នាំខាងមុខនេះនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Wall Street Daily Times កាលពីថ្ងៃទី7ខែមេសាឆ្នាំ2021លោក Peter Su អ្នកទទួលបាន franchise ពីប៉ាប៉ាចតបាននិយាយថាយើងពិតជារំភើបណាស់ក្នុងការនាំយក brand លំដាប់ពិភពលោកប៉ាប៉ាចតមកកាន់ប្រទេសកម្ពុជាយើងនឹងផ្ដល់ជូនអ្នកចូលចិត្ត visa ក្នុងស្រុកជាមួយនឹងផលិតផលដែលមានគុណភាពនិងសេវាកម្មដ៏ល្អទី4ខុងឆាកាលពី4ឬ5ឆ្នាំមុនអ្នកទាំងអស់គ្នាច្បាស់ជានឹងនឹកឃើញដល់ហាងតែគុជដល់3ដែលមានភេសជ្ជៈឆ្ងាញ់ឆ្ងាញ់មួយនេះមិនខានដែលមានឈ្មោះថាខុងឆាខេមបូឌាខុងឆាខេមបូឌាគឺជាហាងតែគុជពីប្រទេសតៃវ៉ាន់ដែលបានមកដល់ប្រទេសកម្ពុជាកាលពីឆ្នាំ2013ប៉ុន្តែកងឆាក៏បានដកខ្លួនចេញវិញក្នុងឆ្នាំ2016ទី5 Paris Baguette ហាងនំប៉័ងនិងកាហ្វេ Paris Baguette ដល់ល្បីល្បាញលំដាប់ថ្នាក់ពូអន្តរជាតិរបស់ប្រទេសកូរ៉េខាងត្បូងបានសម្រេចចិត្តចូលទីផ្សារកម្ពុជាដោយចាប់ដៃគូសហការជាមួយក្រុមហ៊ុន AAC Group ជាក្រុមហ៊ុនដែលទទួលបាននូវភាពជោគជ័យក្នុងការនាំយកនៅមុខជំនួញយីហោអន្តរជាតិខាងផ្នែកម្ហូបអាហារផ្សេងៗទៀតមកប្រទេសកម្ពុជារួមមាន Burger King និង Crystal Jet
Paris Baguette គឺជាហាងនំបញ្ចចំណាត់ថ្នាក់លេខ1ដែលបង្កើតនិងនាំយកនូវសិល្បៈវប្បធម៌និងបែបផែននៃការដុតនំនៅប្រទេសកូរ៉េចាប់តាំងពីឆ្នាំ1888មកម្ល៉េះហើយឥឡូវនេះយហោមួយនេះនៅតែនាំមុខគេខាងផ្នែកសិល្បៈនិងបែបផែននៃការដុតនំតាមបែបអឺរ៉ុបប្រទេសកម្ពុជានឹងក្លាយជាទីផ្សារទី7សម្រាប់ Paris Baguette បន្ទាប់ពីប្រទេសកូរ៉េចិនសិង្ហបុរីវៀតណាមនិងប្រទេសបារាំងដែលជាហោមួយនេះមានហាងជាង4000កន្លែងនៅជុំវិញពិភពលោក។